សម្រាប់នៅប្រទេសអ៊ីស្រាអែលនេះគឺគេធ្វើការអត់មានប្រាក់ខែទេគេគិតជាម៉ោងក្នុងមួយម៉ោងគឺបាន34.32ស៊ីហ្គេលបើយើងគិតជាលុយដុល្លារវា10ដុល្លារជាងតិចតួចទៅតាមលុយឡើងលុយចុះអញ្ចឹងដោយសារនៅនេះគឺលុយអត់ថេទេហើយបើសិនជាយើងថែម៉ោងគឺបានក្នុងមួយម៉ោង42ចុច30ចុច90ស៊ីហ្គេលបើយើងគិតជាលុយដុល្លារគឺ12 13ដុល្លារណាតាមលុយឡើងចុះអញ្ចឹងហ៎បងខ្ញុំជានិស្សិតហាត់ការហ្នឹងគឺបានតែប៉ុណ្្នឹងទេហើយបើសម្រាប់ជាពលករខ្ញុំអត់ដឹងថាបានតម្លៃប្រហែលទេហើយណាមួយខ្ញុំមកទីនេះគឺខ្ញុំត្រូវរៀនហាត់ការនេះគឺយើងបានប្រាក់ខែមកគឺកាត់អស់ចំនួន1000ជាងហើយគឺបង់ថ្លៃសាលាថ្លៃសំបុត្រយន្តហោះថ្លៃផ្ទះថ្លៃទឹកថ្លៃភ្លើងថ្លៃអ៊ីស្រាអែលថ្លៃឡានថ្លៃផ្ទះយ៉ាងណាគឺយើងបង់អស់ហើយគឺក្នុងមួយខែ1000ជាងទាំងសំបុត្រយន្តហោះទៅហើយនឹងមកយើងសល់ទីទូដែរសល់ធំ8 900អី1000នេះតាមដែលយើងមានម៉ោងធ្វើអញ្ចឹងបងហើយវីដេអូរបស់ខ្ញុំក៏មានតែប៉ុណ្្នឹងដែរ។